បាទទស្សនវិជ្ជាជាទីមេត្រីបាទសម្រាប់ការប្រកួតបាទសប្តាហ៍ទី2នៅក្នុងក្របខ័ណ្ឌ Cambodian Premier League បាទរដូវកាលថ្មី 2024-2025 រវាងក្រុមបាល់ទាត់បាទគិរីវង្សសុកសែនជ័យបាទនិងបឹងកេតបានបញ្ចប់នៅមុននេះបាល់កែចេញពីជើងដំបូងរបស់ក្រុមបាល់ទាត់បាទគិរីវង្សបាទស្ថានពណ៌បៃតងបាទម្ចាស់ផ្ទះក្រុមភ្ញៀវបឹងកេតបាទស្ថានពណ៌សបាទជាការប្រកួតសប្តាហ៍ទី2បាទការដំបូងរបស់ក្រុមបាល់ទាត់បឹងកេតបាទត្រង់នេះបាទមួយជើងបាទស្ដាំពីនប់ដាវីតបាទបាល់គឺចេញខាងក្រៅមិនចំគោលដៅទេបាទជាការការពារបាទជាការរៀបរៀងបាទពីខ្សែការពារនិងអ្នកចាំទីបាទបិទទីបានល្អមែនទែនបាទតែបង្កេតបាននៅតែមានឱកាសសុទ្ធបាទសម្ដៅទីប៉ុន្តែមិនចំគោលដៅឱកាសផ្សេងទៀតបាទរបស់ក្រុមបាល់ទាត់បង្កេតបាទត្រង់នេះបាទកីឡាករម៉ាត់ដូរុនបញ្ជូនទៅឲ្យគូឡូបូវិចប៉ុន្តែការសុទ្ធបាទគឺមិនចំគោលដៅទេបាទប៉ែជួយនៅខាងក្រៅអត់មានអ្នកចាំទីទេបាទត្រង់នេះអ្នកចាំទីឡើងមកផុតទៅហើយបាទហើយឱកាសផ្សេងទៀតបាទត្រង់នេះបាទមួយជើងចំបង្គោលទីបាទល្អមែនទែនបាទអ្នកចាំទីក៏គាត់ព្យាយាមការពារដែរបាទហើយនឹងឱកាសមួយទៀតបាទរបស់បឹងកេត្រង់នេះបាទម៉ាត់ដូរុនបាទបញ្ជូនបាទតែការតែតបាទគឺនឹងចំនៅរបាទទីនៅខាងលើទៅវិញឱកាសល្អល្អច្រើនបាទសម្រាប់បឹងកេបាទពីការតែតរបស់រ៉ៃយូហ៊ីបាទយូស៊ីយ៉ាម៉ាអញ្ញាកដាក៏ភ្លុំកញ្ចែបញ្ចប់ការប្រកួតបាទនៅក្នុងវគ្គទី1បាទជាមួយនឹងលទ្ធផល 0-0 បាទហើយឈានចូលដល់ការប្រកួតបាទនៅក្នុងវគ្គទី2បាទបង្កេតបាទជាអ្នកកែបាល់វិញម្ដងការលេងរបស់បង្កេតនៅក្នុងវគ្គទី2បាទគឺមានឱកាសសម្រុកបាទគឺច្រើនបាទការសុតត្រង់នេះបាទប៉ុន្តែជាចំហបាទដូចជា offside បាទគឺសុតមិនចំគោលដៅទេបាទកីឡាករ Roy Yohi បាទនៅឱកាសបន្តទៀតត្រង់នេះហើយបាទជាការលេង plot ស្នៀតបាទពីអ្នកចាំទីលេងសោចមុខទីពេកបាទបញ្ជូនមិនដាច់បាទកើតថាសម្រាប់ចិត្តមិនល្អបាទចុងក្រោយក៏ម៉ាត់ដូរុនឆាប់បាល់បានបញ្ជូនទៅឲ្យរ៉ៃហ៊ីបាទយូស៊ីហាម៉ាបាទសុតបាល់បញ្ចូលទីគ្រាប់ទី1បានសម្រាប់តែម្ដងបាទមួយគ្រាប់នេះបាទជាទុនសំខាន់ណាស់បាទសម្រាប់ក្រុមបាត់តតបឹងកេតបាទក្នុងការយក3ពិន្ទុសន្សំសម្រាប់ប្រកួតបាទបើករដូវកាលបាទមួយទុនសំរាសនបាទបឹងកេតនាំមុខទៅលើកេរីវងសុកសានជ័យបាទហើយឱកាសត្រង់នេះដែរបាទសោកស្ដាយបាទការបញ្ជូនមកពីអូនតូចបាល់ហើមកល្អប៉ុន្តែបាទគឺមិនមានអ្នកថែមទេបាទម៉ាឃេលីលោតតែដែរតែតែមិនដល់ម៉ាឃេលីតាមពិតក៏មានឱកាសច្រើនបាទបាល់ខាងលើបាទការតែនឹងគឺគេបោះឲ្យគាត់ច្រើនបាទហើយវាបោះវិញសម្រាប់ក្រុមបាល់ទាត់បឹងកេត្រង់នេះបាទរ៉ាយូហ៊ីបញ្ជូនបាទការសុររបស់ស្លេសែនជើងទី1មិនចូលស្លេសែនថែមជើងទី2បំផោសំឡាញ់ទីនៅនាទីទី90បូកបាទរ៉ៃហ៊ីបាទគឺគាត់បកកែទាញមែនទែនទាញទៅផុតបាទយកកម្លាំងខាងគិរីវងដល់ទៅ2នាក់បាទហើយការសុតបាទមួយជើងបាទការពៀបានជើងទី2បាទគឺមិនបានទេបាទគឺបាល់ចូលទីបាទបំផោសំណាញ់ទៅលើក្រុមគិរីវងបានគ្រាប់ទី2បាទសម្រេចដោយកីឡាករស្លេសែនខ្សែការពារដូចូលបាទនៅក្នុងវគ្គទី2បាទនឹងចុងក្រោយបាទគឺជាឱកាសបាទរបស់ក្រុមបាល់ទាត់គិរីវងមកត្រង់នេះបាទការប៉ះទង្គិចបាទពីខ្សែការពារបាទយូស៊ូកេតាជីបាណាបាទធ្វើឲ្យអាញាកដាល់សម្រេចផ្ដាល់បាល់ free kick ហើយបាទមេឃេលីមួយជើងឆ្វេងនេះបញ្ចូលទីបានសម្រេចបាទគាត់ថាតតដាក់ឲ្យគាត់ទាត់អញ្ចឹងបាទបន្តចូលបាទ2ទល់នឹង1បាទតាមពីក្រោយបាទដោយក្រុមគិរីវងបាទនៅទី90បូកដូចគ្នាបាទដូច្នេះ90បូកបាទគឺមានគ្រាប់បាល់ដល់ទៅ2គ្រាប់បាទសម្រាប់ក្រុមទាំងពីរដែលធ្វើឲ្យចប់ការប្រកួតបាទគឺក្រុមបាល់ទាត់បាទបឹងកេតបានយកឈ្នះបាទទៅលើមកចាប់ផ្ទះបាទគិរីវង្សសុកសែនជ័យដែលលទ្ធផល 2-0